បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍យុថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ Online បងប្អូនទាំងអស់អាចចូលទៅកាន់ Channel សមាគមកម្ពុជា Click Subscribe យក Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube ខាង Channel សមាគម YouTube កម្ពុជាមានសេវាកម្មដូចជាទី1ទទួលការ Promote Channel ទី2ទទួលការបង្រ្គប់ម៉ោងហើយទី3ទទួលសិស្សរៀន YouTube តាមប្រព័ន្ធ Online បងប្អូនអាចតាក់ទងខ្ញុំតាមលេខទូរស័ព្ទ0617777638បាទអរគុណច្រើនថ្ងៃនេះខ្ញុំសូមធ្វើការប្រម៉ូទនៅ Channel 4សម្រាប់បងប្អូនអរគ្នាដែលខ្វះ Subscribe គឺជា Subscribe បងគ្រប់បងប្អូនគ្នាដែលគ្រប់នៅខ្វះតិចតួចណាបងប្អូនគ្នាអាចចូលទៅកាន់4 Channel បានដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផ្ទាល់តែម្ដងបាទ Channel ទី1គឺឈ្មោះថាឆួយសិត KH បាទបងឆួយហ៎ឆួយសិត KH បាទបងសិតយ៉ាងហៅបងសិតណាសិត KH នេះគឺជា Channel មួយដែលធ្វើអំពីចម្រៀង Coverបាទដូចខ្ញុំបញ្ជាក់អញ្ចឹងចម្រៀងក៏អប្រូវដែរឲ្យតែបងប្អូននេះធ្វើចម្រៀងថ្មីបទភ្លេងថ្មីបាទបទភ្លេងថ្មីច្រៀងចម្រៀងឲ្យយើងផ្ទាល់ចេញរូបយើងផ្ទាល់អញ្ចឹងរឹតតែពិសេសមួយទៀតដែលពេលដែលបងប្រុសបានបញ្ចេញរូបភាពជាឃ្លីបវីដេអូរបស់បងប្រុសនៅលើខ្សែវីដេអូនេះគឺល្អមែនទែនទាំងការចាប់ប្លង់ជាមួយនឹងការថតក៏មានថាយើងសាមញ្ញប៉ុន្តែយើងអាចធ្វើបានទាំងអស់គ្នាយើងមិនបាច់ដល់ថ្នាក់យើងដឹកនាំសម្ដែងមិនទេឲ្យយើងចេះមានដៃគូម្នាក់សម្រាប់ថតមួយទៀតសម្រាប់សម្ដែងយើងពេលយើងចាប់ផ្ដើមយើងសហការនេះត្រូវហើយគឺយើងចាប់ផ្ដើមថតអញ្ចឹងល្អបាទគឺបទភ្លេងរបស់គាត់គឺធ្វើឡើងវិញថ្មីទេប៉ុន្តែគាត់ cover song ណា cover ពីលើបទចម្រៀងរបស់គេបងប្អូនខ្លះក៏ទៅសួរថាតែសួរថាលោកគ្រូ cover song ហ្នឹងគេ approve អត់រកលុយបានអត់បាទរកលុយបានលុះត្រាណាតែបងប្អូននេះធ្វើភ្លេងឡើងវិញថ្មីហើយច្រៀងឡើងវិញថ្មីទៅមិនជាប់ copyright ប៉ុន្តែបច្ចុប្បន្នភ្លេងខ្លះក៏ជាប់ copyright ដោយសារការធ្វើ melody បងប្អូននឹងធ្វើទៅវាដូចបើគេពេកបាទស្ទើរតែទាំងស្រុងការបដាលការអីជួនកាលយើងត្រូវបន្ថយល្បឿន melody ខ្លះដើម្បីកុំឲ្យដូចគេទាំងស្រុងបើសិនជាគេធ្វើតង់ស្រីយើងទៅតង់ប្រុសតង់ប្រុសទៅតង់ស្រីខ្លះខ្លះឬក៏ melody ខ្លះត្រូវពលឿនត្រូវយឺតតាមអ្វីដែលបងប្អូនឆ្នៃប្រឌិតឡើងវិញដើម្បីប៉ុន្តែកុំឲ្យបាត់បង់នៅបទចាស់ពីដើមបើសិនពីដើមគឺថាឲ្យខាតកុំបដូរភ្លេងច្រើនពេកបងប្អូនគ្នាណាគឺដោយសារមានកម្មសិទ្ធិបញ្ញាតែបទខ្លះគឺយើងអាចធ្វើបានប៉ុន្តែបទពីដើមយើងក៏ព្យាយាមធ្វើឲ្យខុសទម្រង់ដើមឆ្ងាយពេកបងប្អូនគ្នាណាបាទបទថ្មីថ្មីគឺអូខេបាទអូខេណាប៉ុន្តែបើសិនជាបទខ្លះគេកម្មសិទ្ធិយើងក៏ធ្វើអីយើងធ្វើបទ cover ណាដែលមិនមែនជាកម្មសិទ្ធិឬក៏គេអនុញ្ញាតឲ្យយើងធ្វើណាព្រោះឥឡូវនេះផលិតកម្មធំធំមួយចំនួនគេចាប់ដើមដាក់កម្មសិទ្ធិបញ្ញាហើយអញ្ចឹងភ្លេងខ្លះគឺយើងធ្វើកុំឲ្យដូចគេទាំងស្រុងបងប្អូនណាអូខេដូចខ្ញុំប្រាប់ចឹងធ្វើកម្មឲ្យគាត់ដូចគេទាំងស្រុងពិសេសជាងគេគឺ melody បដាច្រៀងបាទអញ្ចឹងបងប្អូននេះនឹងទទួលបានចំណេះដឹងផ្នែកមួយនេះពាក់ព័ន្ធនឹងការធ្វើ play ជាមួយនឹង cover song ជាមួយនឹងការ approve ឬមិន approve ទៅលើបទចម្រៀងហ្នឹងបាទ approve ណាបងប្អូននេះអត់អីទេសំខាន់យើងធ្វើ play ឡើងវិញថ្មីច្រៀងឡើងវិញថ្មីពិសេសជាងគេគឺការសម្ដែងរបស់យើងនៅក្នុងវីដេអូនេះទៀតរឹតតែពិសេសថែមទៀតបើទោះបីជាយើងធ្វើបែបនេះប៉ុន្តែថ្ងៃក្រោយសូមធ្វើឲ្យរូបភាពនេះមានចលនាបន្តិចអូខេអាយមានចលនាធ្លាក់ប្រើធ្លាក់អីស្លឹកធ្លាក់ស្លឹកអីល្អជាងតែរូបភាពនៅមួយកន្លែងអូខេនេះជាចំណងខ្ញុំណាបើសិនជាធ្វើវីដេអូក្រោយសូមឲ្យរូបភាពនេះជាមានចលនាបើទោះបីជារូបភាពនៅដដែលសូមឲ្យអសនេះមានរត់ចុះរត់ឡើងតិចតិចឲ្យមានចលកម្មភាពទៅធ្វើឲ្យវីដេអូនោះវារស់រវើកអូខេបើទោះបីជាយើងព្យាយាមធ្វើវីដេអូហ្នឹងហើយប៉ុន្តែធ្វើវាឲ្យល្អតែម្ដងទៅដើម្បីយើងផុសទៅមានអ្នកគ្រប់គ្រងពេលខ្លះគេចាប់អារម្មណ៍នឹងការ animation របស់យើងឬក៏យើងអាចថតលក្ខណៈទេសភាពតលេឬក៏ទេសភាពវាស្រែទុកចោលទៅយើងថតលក្ខណៈអញ្ចឹងហើយច្រៀងទៅអូខេប៉ុន្តែបើសិនយើងធ្វើអញ្ចឹងសូមឲ្យមានចលនា effect តិចៗដើម្បីមានភាពតាក់ទាញល្អសម្រាប់អ្នកទស្សនាផងដែរបាទសរសើរការច្រៀងមានទឹកដមល្អក្រាន់តែនៅស្ទើតិចតិចទេអត់អីទេតែសង្ឃឹមថាយកបានខ្ញុំស្ដាប់ហើយគឺអត់អីទេបងប្រុសណាហើយបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់ Channel គាត់ទទួលបាន Subscribe ពីម្ចាស់ Channel ផ្ទាល់តែម្ដងបាទអរគុណច្រើនណាហើយការរៀបចំ Playlist គឺមិនតរៀបចំទេសូមដាក់ Playlist មួយមកបាទ About សូមបន្ថែមបន្តិចពាក់ព័ន្ធ About ហ្នឹងសូមនិយាយពាក់ព័ន្ធនឹង Channel យើងនិយាយពីអីថា Cover Song បတ်ពីដើមធ្វើ Playlist ឡើងវិញក៏ឲ្យមានភាពប៉ះពាល់ដល់គេថាអត្ថន័យដើមរបស់ម្ចាស់ Channel អញ្ចឹងណាអូខេម្ចាស់សំទោសអ្នកនិពន្ធបាទអញ្ចឹងអសេះរៀបរាប់បន្តិចព្រោះក្នុងវីដេអូនេះពេលខ្លះយើងសអមិនថាសុំទោសគេតិចតួចណាបើសិនជាយើងយកភ្លេងមកគេធ្វើសុំទោសដល់ម្ចាស់ដើមផងបាទអូខេអរគុណច្រើននេះគឺជាយោបល់ខ្ញុំសម្រាប់បន្ថែមឲ្យវីដេអូនេះកាន់តែមានគុណភាពទៅលើប្រព័ន្ធ YouTube ថែមទៀតបាទ
Okay, channel ទី 2 គឺឈ្មោះថាគ្រួសារលីមមួយហុងបងប្អូនអ្នកអាចចូលទៅកាន់ channel គាត់ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបាទនេះកូនស្រីស្អាតខ្ជូតអូខេ channel បន្ទាប់គឺឈ្មោះថាហុងមេងហេងបាទស្គាល់ណាហុងមេងហេងជិះនរណាបងប្អូននេះបាទទើបតែចាប់ផ្ដើមធ្វើឡើងវិញទេទុកចោលរយៈពេលយូរដែរអញ្ចឹងបងប្អូននេះនឹងខំថានឹងទទួលបាន subscribe ពីខ្ញុំផ្ទាល់ទាំងអស់គ្នាតែម្ដងអូខេបាទជួយ subscribe អស់គ្នាសូមខមមិនណា Some command now, love with all crowd, I must win your song along on her. Oh, here we do go with all Nagabana, or the couldn't command your song winner. Okay, and I'm a top to more tag, crew, rope, loy time online, but not junk, but I don't need you. I call one on two one subscribe, pick jump to up on that, but teach and atomize and up. Come on, car no got a bullet, rope, car, loy time online, but. ແລະຕໍາເນກຈော့ໆໆຫຼັງກໍບານລຸຍໄດ້ບ້ານບ້ານນະຕິກໆໆໆໂຕដាក់ການໂທລະສັບໃຫ້ກໍາວິທີຄລິກແຜບນີ້ຄືຍັງອາດດອກລຸຍບານໄປໄດ້ບ້ານ15ດໍລາຄືຍັງດອກຕາມລະຍະເພພາລໂອເຄນີ້ຄືການເລກນາຍນອມຂອງຍົ້ມມາເປບ້ານບ້ານເນາະຈອດໂຕຫຼືກໍມືວິດີໂອນັ້ນເຄີຍໄລດັກເລກນາຍນອມໃຫ້ໃຫ້ການດັກເລກນາຍນອມນັ້ນເປໄດ້ບ້ານບ້ານດັກໂຕບ້ານ20ເຊນປີມົນບ້ານ1ດໍລາປະໄຕຂອ
tang oh ka bau ka do ka bau rong won spin rop chumnuom 5 dong hai bong bong nong tu tua ban prahai chea 1 dollar chieng do chea pe register tabong to pi bau we hai ta bau app tang oh lang veng bau ka do tang oh ban 1 dollar chieng tik hai bong bong nong nia teing luo do chmuoy nong ka teu nong tu tua ban 72 dollar bat okay muoy tngai jeung ai rop ban 2 dollar pe bong bong nong nia bakaet no app ni thmey okay 1 dollar chieng ហើយ យើង លេង game ចាំ ត្រី ចាំ អី ទៀត ហើយ ដូច វីដេអូ ក្រោយ ខ្ញុំ សម្ បង្ហាញ ពាក់ព័ន្ធ នឹង ការ លេង game វា លុយ លុយ ណា អូខេ នេះ គ្រាន់ ជា ការ រក លុយ បន្ថែម ទេ អូខេ វា មិន មែន ជា ការ រក លុយ ដោយ ច្រើន ទេ តែ វា ការ បន្ថែម បន្ថែម យក លុយ យូ យូ ទៅ គឺ ច្រើន តែ ម្ដង បាទ app ហ្នឹង ពេល ខ្លះ មាន លុយ អត់ ដឹង ខ្លួន ទេ ណា បងប្អូន នេះ លុយ ចូល តែ ពេល ផ្ទឹម ជាមួយ នឹង app ជាមួយ YouTube YouTube ល្អ ជាង ពេល តែ គេ មើល វីដេអូ យើង ផុស វីដេអូ ទៅ គឺ វា នៅ ជាប់ រហូត តែ app នេះ បើសិន ជា យើង អត់ មាន សកម្មភាព ទេ គឺ អត់ មាន លុយ ទេ okay ត្រូវ បែង ចែក ណា ពេល បងប្អូន សម្រេច ធ្វើ វា បងប្អូន ត្រូវ គិត ថា app នេះ មិន មែន ថា YouTube ពេល បងប្អូន អត់ ធ្វើ សកម្មភាព លុយ ចូល ប៉ុន្តែ app មួយ ចំនួន ដូច app នេះ ក៏ ដោយ បើ សិន ជា បងប្អូន មិន ធ្វើ សកម្មភាព ទេ លុយ អត់ ចូល ទេ និយាយ គ្នា មុន ណា នៅ ពេល ដែល បងប្អូន សម្រេច ចិត្ត លេង នៅ app app ណា ក៏ ដូច app ណា ដែរ បើ សិន ជា បងប្អូន អ្នក នេះ មិន ធ្វើ សកម្មភាព មិន ធ្វើ ការ ចំណាយ តិច តួច ទេ គឺ មិន អាច បាន ចំណូល វិញ ទេ ប៉ុន្តែ YouTube យើង គ្រាន់ តែ ចំណាយ ពេល ធ្វើ វីដេអូ ផុស ទៅ គឺ បាន លុយ រហូត តែ ម្ដង បាទ អរគុណ ច្រើន បាយបាយ